បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនាំអារម្មណ៍អ្នកទាំងអស់គ្នាមកជួបជាមួយនឹងការធ្វើមីសួឆាជាមួយនឹងសាច់ជ្រូកបាទនេះគ្រឿងផ្សំយើងមានប្រព័ន្ធនេះបាទមានស្លឹកត្រចៀកកដោពុះសដែកសាច់ជ្រូកការ៉ុតហើយអានេះខ្ទឹមជីវ៉ាន់ស៊ុយបាទទីទៀតយើងជួបគ្នានឹងការធ្វើឆានេះទាំងអស់គ្នាបាទហើយចំណែកនេះគឺជាគ្រឿងផ្សំរបស់វាមានបញ្ចងអានេះសាច់ស៊ុបខ្នុរអានេះស្ករពាងលក្ខិមទីចេងហើយអានេះមានយឺនឹងទីធៀមបាទយើងត្រូវធ្វើមួយសាច់ផ្លូវវាមិនស្អាតខ្លាំងសាច់សុទ្ធពេកក៏វាឆ្ងាញ់ដែរតែមានខាងតិចលាយយើងលីចឹងយើងយកឡើងសាឡាតបន្តិចទៅដាក់សាបបន្តិចមកទៅណាណាយើងដាក់សាបចង់ទៅហើយទីទៅមកឈឺដាក់ឲ្យរៀងព្រៃផ្អែមរៀងធូនតិចទៅព្រោះតាមដាក់តាមធូនដាក់ខ្លាញ់នេះវាស្អាតហើយមើលមកឥឡូវឲ្យខ្លាញ់អស់នេះឡាទៅដាក់ចូលផងណាអត់ដល់បែរនេះអត់ថយអញ្ចឹងអស់ហើយណាហើយជាងខាងជ
chi bánh xôi chục con ạ mũi cái lươi được lăn về chục Thank you.